នេះ folder ជា thumbnail YouTube អ្នកគ្នាបាទអញ្ចឹងសម្រាប់អ្នកដែលចង់ចេះអាចចូលមើលវីដេអូនេះបានមានគ្នាយើង full ច្រើនដែរពាក់ព័ន្ធមួយធ្វើ thumbnail YouTube បាទសម្រាប់ធ្វើ thumbnail YouTube បែបនេះអ្នកគ្នាអាចធ្វើបានបើមិនជាមាន prompt ពីខ្ញុំទៅណាស្រួលទេបើចាំហត់ define ញ៉ៃញ៉ៃពិបាកវែងឆ្ងាយអ្នកគ្នាគ្រាន់តែយក prompt មួយទៅបាទតម្លាក់ដូចខ្ញុំប្រាប់លើកមុនអញ្ចឹងបាទអានេះ prompt មក thumbnail Facebook ដល់គ្នាហ្នឹង thumbnail YouTube Facebook ជាមួយដល់គ្នាហ្នឹងបន្ទាប់មកយើងចូលទៅ Google Studio AI ហើយយើងតម្លាក់ពុបមកតម្លាក់អញ្ចឹងមកហើយយើងសរសេរអក្សរខ្មែរក៏បានអង់គ្លេសក៏បានជួយបំបែកឲ្យបានច្រើនអញ្ចឹងក៏បានវាយល់ពីអ្វីដែលយើងចង់បានហើយដាក់ខាងក្រោយនេះមកពុបមកចាំមើលវាបំបែកឲ្យយើងអត់ឃើញទេនេះវាបំបែកឲ្យយើងច្រើនមែនទែនអញ្ចឹងយើងយកមួយណាក៏បានដែរពុបមកហើយយើងយកទៅដាក់ក្នុង Flow AI របស់យើងដែលយើងធ្លាប់ធ្វើមកបន្ទាប់មកយើង copy prompt បញ្ចូលជាមួយរូបរបស់យើងព្រោះយើងធ្វើ YouTube អត់យករូប AI ដាក់ទេយើងដាក់រូបខ្លួនឯងទៅល្អជាងណាបាទប៉ុន្តែវាអាចនឹងស្អាតជាងរូបខាងក្រៅព្រោះរូប AI បង្កើតមកមុខអាឡងអីចេះដូចការ៉េតែមុខខាងក្រៅមុខដូចឈួតអីចឹងទៅអញ្ចឹងវាចេញមកឡើយចាំតិចណាចុះសម្រាប់អ្នកគ្នាចង់បាន thumbnail prompt thumbnail YouTube អាច chat មក Telegram ខ្ញុំបានបាទនេះឃើញទេបាទអានេះបែបទាក់ទាញយកសាច់រឿងបង្កើតទៅជាចម្រៀង phono អញ្ចឹងបើសិនជាយើងចង់ដាក់ចំណងជើងបែបណាអ្នកគ្នាធ្វើវីដេអូអំពីអីអ្នកគ្នាដាក់ចំណងជើងបែបហ្នឹងទេអានេះថាចាខ្ញុំអត់ចង់បានចំណងជើងហ្នឹងទេយើងប្រាប់ថាបដូរចំណងជើងដាក់របៀបបង្កើតភ្លេងអញ្ចឹងក៏បានដែរចាំមើលវាបដូរចំណងជើងថ្មីយើងអត់ឃើញវីដេអូនេះរបៀបបង្កើតភ្លេងវីដេអូយើង frame ពុបមកហើយយើងចុចម្ដងទៀតតើវាចេញមកបែបណាតាក់ទាញទីអត់បើតាក់ទាញទីយើងដូរទៅព្រោះ prompt យើងមានច្រើនវាបង្កើតឲ្យ1 2 3 4 5ឲ្យយើងជ្រើសរើសពេញចិត្តមួយណាយកមួយនឹងទៅបាទតែអ្នកបង្កើតអីណាចាំមកតម្លាក់ឲ្យអ្នកដែល form បាទ form បានយកទៅបង្កើតខ្លួនឯងយកទៅបបាយខ្លួនឯងយកទៅរៀនខ្លួនឯងដោយមិនចាំបាច់អញញ៉ៃឈឺក្បាលដូចអ្នក Fafe ទេអញ្ចឹងវាអាចនឹងខុសអក្សរខ្មែរខ្លះអ្នកនេះអក្សរខ្មែរខ្លះវាអាចនឹងខុសបែបនេះខុសណាអានេះបែបទាក់ទាញដូចគ្នាអញ្ចឹងរបៀបបង្កើតភ្លេងអញ្ចឹងវាចេញមកនេះចេញមកគឺអេមដែរអញ្ចឹងបាទរបៀបបង្កើតភ្លេងបែបទាក់ទាញបណ្ដោយយរួមទៅគឺគេឃើញគេចង់មើលប៉ុន្តែសម្រាប់អ្នកចង់មើលព្រោះអ្នកចង់ចេះដែរបើអ្នកចង់ចេះគេមើលទៅអីអញ្ចឹងយើងអត់ចង់បានអាហ្នឹងទេយើងដាក់ថ្មីចូលមកព្រមយើងមានច្រើននៅទៅខ្វល់អីឃើញទេបើយើងចង់ដូរទិដ្ឋភាពនៅខាងក្រោយក៏បានបើថាតែយើងទៅអង្គុយក្នុងព្រៃក៏បានឬក៏អង្គុយក្នុង studio ក៏បានអង្គុយនៅកន្លែងលើភ្នំវាលស្រែក៏បានដែរអាហ្នឹងលើគំនិតរបស់យើងអ្នកកែច្នៃទេវាគ្រាន់តែជាគំនិតមួយដែលយើងបោះឲ្យ AI ជាអ្នកបង្កើតឲ្យយើងណាបាទអញ្ចឹងវាចេញមកផ្សេងៗគ្នាឃើញបាទវាចេញមកខុសៗគ្នាដល់នេះអញ្ចឹងវាមានអាចនឹងខុសដៃខុសជើងខ្លះវាដៃនៅនេះជាងអាចធ្វើម្ដងទៀតទៅដើម្បីវាស្គាល់អញ្ចឹងទៅប៉ុន្តែនេះខ្ញុំក៏ប្រាប់អ្នកគ្នាណាបាទអ្នកអាចយកទៅធ្វើខ្លួនឯងរៀនខ្លួនឯងអានេះ style វាផ្សេងៗគ្នាពុបមកអញ្ចឹងអ្នកខ្លះអត់យល់ prompt ទេពាក្យ prompt ហ្នឹងលោកដូចជាយើងទៅហ្វេបញ្ចូលណាបាទរួចអស់ហើយបាទតំណ័យដែលយើងដាក់បញ្ចូលទាំងពុំអហ្ទាំងគីឡូអហ្ទាំងអីហ្នឹងក៏យើងចូលហើយគ្រាន់តែយើងយកទៅដាក់ obviously គ្នាមួយមេរៀនរបស់យើងសាច់រឿងរបស់យើងឬក៏ទិដ្ឋភាពដែលយើងកំពុងចង់ធ្វើអីយើងដាក់កែកុនតាមហ្នឹងទៅចានេះវាចេញមកប្លែកខុសៗគ្នាព្រមវានៅនេះរបៀបបង្កើតភ្លេងឃើញវាចេញមកគឺអញ្ចឹង style បែបយុវវ័យអញ្ចឹងវាមានច្រើនសម្រាប់យើងជ្រើសរើសអានេះជា thumbnail YouTube បាទអញ្ចឹងសម្រាប់អ្នកគ្នាចង់បានប្រភេទដែល prompt thumbnail YouTube អ្នកគ្នាអាចទាក់ទងមកខ្ញុំក៏បានឬក៏ chat តាម Telegram មកខ្ញុំតម្លាក់ prompt ឲ្យម្នាក់មួយយកទៅបង្កើតទៅរាប់ម៉ឺនរាប់ពាន់រាប់លានចែកគ្នាលេងព្រោះអាហ្នឹងវាគ្រាន់តែជាគំនិតមួយដែលយើងបង្កើតទេអ្នកណាក៏អាចបង្កើតបានដែរគាត់ថាពេលខ្លះយើងមិនបាច់ចាំស្មុគស្មាញមិនបាច់ហត់ណាហត់ទៅហ្វេហត់រុននឹកហត់អីយកតែ prompt ទៅបបែកយកទៅណាមកអស់អញ្ចឹងវាប៉ុណ្្នឹងឯងចប់ហើយ។